Hello អ្នកនរគ្នាឥឡូវនេះគឺខ្ញុំបានមកដល់ free វិញហើយបន្ទាប់ពីទៅយក Galaxy Z Flip 5តែប៉ុន្តែទូរស័ព្ទនេះគឺធ្វើម្ដងថ្ងៃទី17ប៉ុន្តែថ្ងៃទី15គេមកដល់ហើយខ្ញុំពងជីមកពេលនេះខ្ញុំនៅតាមផ្លូវគេគាត់អ្នកលក់ឆាប់មកនេះខ្ញុំបកទៅយកមកពួកខ្ញុំចាំយូរដែរតែប៉ុន្តែដំបូងឡើយថាម្ដងថ្ងៃ11បន្ទាប់មកគាត់ក៏បានឆាប់ពេលថាដល់ថ្ងៃ17វិញតែចែកដល់ថ្ងៃ15បានពួកអីគាត់នៅពេលដែល Samsung ចេញវីដេអូដំបូងនេះតាក់ទងនឹង Z Flip 5ហ្នឹងគឺខ្ញុំរំភើបហ្មងខ្ញុំពេលហ្នឹងគឺចង់បានលឿនប៉ុន្តែយើងធ្វើមិនបើយើងនៅខ្មែរហើយបន្ទាប់មកទៀតខ្ញុំឃើញវីដេអូនៅស្រុកគេនៅខ្មែរយើងអត់តែមានតាំងហ្នឹងអ្នកនរគ្នាទៅពេលអញ្ចឹងខ្ញុំត្រូវមើលវីដេអូ unboxing របស់គេមុនអញ្ចឹងណាដើម្បីមកដល់វិញយើងឥឡូវយើងចូលសាច់ការវិញអ្នកនរគ្នាបានដឹងហើយថាក្រុមហ៊ុន Samsung គឺជាក្រុមហ៊ុនមួយដែលឈានមុខគេទៅលើបច្ចេកវិទ្យា smartphone តែបត់បានអញ្ចឹងណាហើយ Galaxy Z Flip 5ហ្នឹងក៏មានចំណែកក្នុងនោះដែរទូរស័ព្ទនេះឥឡូវហ្នឹងកំពុងតែកការភាពផ្អើលមែនទែនទៅក្នុងពិភពបច្ចេកវិទ្យាជាអ្នកដែលគាត់ចូលចិត្ត technology ហើយខ្ញុំគិតថាគាត់ដឹងថាទូរស័ព្ទហ្នឹងកំពុងតែល្បីប៉ុណ្ណាអញ្ចឹងកុំឲ្យអ្នកនរគ្នាចាំយូរយើងទៅមើល click unboxing ទាំងអស់គ្នាណាហើយនេះគឺ box ប្រអប់របស់ទូរស័ព្ទគឺពេលយើងទាំងមកគឺគេមាន plastic ហើយមាន warranty sticker នៅខាងលើហ្នឹងណាគឺធានា1ឆ្នាំអ្នកទាំងអស់គ្នាហើយនេះខ្ញុំនឹងធ្វើការហែកថងវាចេញសិនចឹងនេះគឺជាប្រអប់ពិតប្រាកដរបស់វាអ្នកនរគ្នាក្នុងប្រអប់នេះគឺគេមាន Galaxy មានពាក្យ Galaxy Z Flip 5នៅលើហ្នឹងហើយខាងស្ដាំនេះគេមានពាក្យ Samsung logo Samsung ហើយនឹងខាងឆ្វេងនេះគឺមាន model Galaxy Z Flip 5ហើយចំពោះខាងក្រោយនេះវិញគឺអត់មានអីទេមានតែ sticker ធម្មតាទៅទីខាងក្រោយហើយយើងមកនេះគឺវាមែនតាអញ្ចឹងពេលដែលយើងប៉ះទៅអត់មាន fingerprint ទេអត់ឃើញសំណាមក្រៅដៃយើងទេហើយនេះគឺកន្លែងចាក់ស៊ីមហើយអានេះវិញគឺក្រៅវាគឺយើងមាន charger port ហើយ speaker ហើយនៅខាងស្ដាំប៊ូតុងមាន volume ហើយនឹង power button
simចូលសិនណាតោះឥឡូវនេះយើងនឹងធ្វើការបើកទូរស័ព្ទចុច power on